ប្រសិនបើអ្នកមានអារម្មណ៍ថាធុញទ្រាន់និងខ្ជិលក្នុងការអត់ខ្អាវជារៀងរាល់ថ្ងៃអ្នកនឹងពេញចិត្តចំពោះកន្លឹះដូចខាងក្រោមនេះដើម្បីដោះស្រាយបញ្ហាបានយ៉ាងងាយអ្វីដែលចាំបាច់ត្រូវមានគឺសាមញ្ញបំផុតដោយគ្រាន់តែមានម៉ាស៊ីនផ្លុំសក់និងដបបាញ់ទឹកជាការស្រេចដោយមិនចាំបាច់ចំណាយពេលយូរដោយម៉ាស៊ីនអត់ខ្អាវនោះទេតទៅនេះគឺជាកន្លឹះងាយៗប្រើតាមម៉ាស៊ីនផ្លុំសក់ក៏អាចអត់ខ្អាវរបស់អ្នកបានយ៉ាងងាយ1ប្រើដបបាញ់ទឹកអ្នកគ្រាន់តែយកដបបាញ់ទឹកដែលមានក្បាលបាញ់រួចយកមកបាញ់ឲ្យមានសំណើមនៅលើសាច់ក្រណាត់ដើម្បីងាយស្រួលផ្លុំប៉ុន្តែប្រសិនបើអ្នកគ្មានដបទឹកទេអ្នកអាចយកដៃដាក់ក្នុងទឹករួចយកមករលាស់លើសាច់ក្រណាត់ក៏បានដោយមិនចាំបាច់ចំណាយពេលច្រើននោះទេ2ប្រើម៉ាស៊ីនផ្លុំសក់ក្រោយបាញ់ទឹកនៅលើក្អែឲ្យមានសំណើមរួចអ្នកគ្រាន់តែយកដៃម្ខាងទាញសាច់ក្រណាត់ឲ្យតឹងរួចយកម៉ាស៊ីនផ្លុំសក់បាញ់កម្ដៅពីលើថើថើដើម្បីកម្ចាត់ស្នាមជ្រួញការធ្វើដូចនេះនឹងជួយឲ្យអ្នកចំណេញពេលវេលាបានច្រើនហើយមិនចាំបាច់ប្រើម៉ាស៊ីនអ៊ុតខោអាវដែលចំណាយពេលយូរទៀតនោះទេលើសពីនេះទៀតអ្នកក៏អាចប្រើវិធីនេះដើម្បីអ៊ុតសំពត់និងរ៉ូបដែលពិបាកអ៊ុតផងដែរ